ចាំពីសំរងទៅណាបានគេចាប់ដើមចាំសំរងចាំទៅហើយបើថាទៅត្រូវលើកចេញសិនហ្មងវាបាទចឹងកុំតន់ណាអូគាត់ទៅព្រោះអានេះគឺត្រូវការចាប់វាឲ្យជាប់លើកឲ្យត្រូវកពស់រយៈកពស់របស់វាគំវាសំរងមកត្រង់ហ្មងនេះនៅចេញនេះនៅត្រង់ទេទៅបើជិះលើកអានឹងចេញអត់ហើយដែរហើយបើតន់មកបើតាមមកដល់បាទហើយនិយាយត្រូវតែមានផ្លូវហ្នឹងបាទបាទហើយបើមិនមានផ្លូវទេខ្ញុំយកតែម្ចាស់ហ្នឹងហើយខ្ញុំប្រាប់ថាប៉ណ្ណឹងឲ្យខ្ញុំឲ្យទៅជួមកទៀតអញ្ញាធូក៏ជួយផ្លូវហ្នឹងប៉ុន្តែដល់ពេលចាននោះវាចង្អាយពីនោះមកដល់នេះតែសម្រាប់វាអត់ទាន់បានទេចឹងហ្នឹងទេទៅមុនចឹងហើយលោកអត់បាទបាទចាំដល់ពេលគេសម្រងយើងលើកចាប់អានេះអាខាងជើងក៏លើកចាប់ខាងណាក៏ជាប់អានោះក៏ជាប់អាណាអាណាដល់ទៅជាប់ហើយគេទៅសម្រងយើងបញ្ជួរហើយយើងសម្រួលនេះប្រឡងទៅអត់លើកចូលហើយអាខាងនោះទៅឆ្លងអានោះមានសំខាន់ឲ្យចាស់ជើងនេះតែនេះឆ្លងហ្នឹងចង់ឆ្លងហ្នឹងសំខាន់ទេអានោះអានោះមេយាយយាយខ្លួនខាងនេះគឺសំខាន់ហើយកាយឆ្លងនេះខ្លួននេះស្ញោកាយឆ្លងដាក់បងប្អូនហើយទៅហើយអញអ្នកហ្នឹងហើយយើងឆ្លងទៅលើកូតូមេគាត់តែគេប្រកបការឆៃទៅមិនភូមិមិនយីក៏មកពេលសាងសង់បាត់ទាន់ហើយហ្នឹងហើយនិយាយប្រាប់ទេចឹងដែរប៉ុន្តែគេនៅតាមមុនបតញ្ញាសកាណាទោះសដាយហ្នឹងអាប់ជាប្រកបថ្ងៃជាប្រកបគេទៅមិនភូមិហ្នឹងអូនឯងដឹងទេបងបងនៅឃើញអាទោះដឹងហ្នឹងចុះបងឥឡូវចេះចាំមើលខ្ញុំហើយទៅខ្ញុំរៀបចំការគ្រប់ណាទៅជូនដំណឹងទៅខាងទៅខាងហើយតើបានបាន